បាទសូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ Channel រៀន IT សាច់ជាថ្មីម្ដងទៀតបាទថ្ងៃនេះខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាអំពីចំណេះដឹងមួយដែលទាក់ទងជាមួយនឹង copyright អញ្ចឹងទាក់ទងជាមួយនឹងការលួចយកវីដេអូអ្នកដទៃគេហៅថា steal ពី another account YouTube ណាអញ្ចឹងពេលដែលយើងយកវីដេអូគេមកអញ្ចឹងពេលដែលយើងយកវីដេអូគេមកពេលដែលដាក់ដល់នេះតើវាមានអ្វីកើតឡើងនេះទី1គឺវាចាប់ជាមួយនឹង copyright ណានេះ copyright នេះ include copyright content ឃើញទេអញ្ចឹងការ include copyright content នេះវាអត់មានបញ្ហានៅលើ YouTube យើងទេអត់មានបញ្ហានៅលើ channel YouTube យើងទេក៏យើងអាចទុកវាបានក៏ប៉ុន្តែណាបើសិនជា account យើង monetize account monetize គឺចំនួនទឹកប្រាក់ហ្នឹងគឺចូលទៅម្ចាស់ដើមគេណាចូលទៅម្ចាស់ដើមគេអញ្ចឹងនេះគឺយើងចូលមក video manager នេះមកគឺយើងឃើញណា include copyright content អាហ្នឹងចំពោះវីដេអូដែលជិប copyright នៅពេលដែលយើងយក plane គេមិនថាតែវីដេអូទេយើងយក plane របស់គេក៏ដោយយកអីក៏ដោយវានឹងបើសិនជារបស់គេសិទ្ធ copyright ដាក់កម្មសិទ្ធិបញ្ញាយើងនឹងជិប copyright អញ្ចឹងវានឹង load សញ្ញា copyright ហ្នឹងនៅលើវីដេអូរបស់យើងណានេះ copyright notice អញ្ចឹងពេលយើងចុចលើនឹងមកវាឃើញវីដេអូយើងជិប copyright ហើយណាហើយចំណុចមួយទៀតតើបើសិនជាយើងមានជិប copyright ទេតើមានបញ្ហាកើតឡើងអត់លើ channel យើងណាគឺមិនបញ្ហាទេណាហើយចំណុចមួយទៀតនេះគឺ copyright អញ្ចឹងយើងអាចចូលពេលដែលយើងចុចលើកន្លែង copyright យើងនេះចុចលើសញ្ញា copyright យើងនេះមកចុចទៅមកវាឃើញនេះហ្នឹងណានេះគឺឧទាហរណ៍ទៅរូបវាណាខ្ញុំក៏ download មកឧទាហរណ៍អញ្ចឹងកន្លែងនេះគឺជាគេថា your video has been tagged down អញ្ចឹងមួយនេះគឺវាជិប copyright ដែរប៉ុន្តែគឺគេ remove មានន័យថាគេបើយើងនិយាយចំមកគឺគេ report យើងនិយាយចំមកនៅពេលcopyright ធម្មតាអីទេតែបើ copyright នេះគឺគេ report គេ report copyright បែបនេះវាអាចធ្វើគេវីដេអូរបស់យើង take down មានន័យថាធ្វើវីដេអូរបស់យើងលុបវីដេអូរបស់យើងចាក់អត់កើតទេអញ្ចឹងណាអានឹងគេហៅហើយយើងគេបានប្រាប់យើងថា about way to resolve copyright strike អញ្ចឹងកន្លែងនេះយើងនឹងចាប់ copyright strike មួយណាហើយវាមានប្រាប់ថា strike is price នៅទីប្រមាណនេះអញ្ចឹងណាវាប្រាប់អាហ្នឹងឯងជាលទ្ធផលឲ្យយើងយកវីដេអូរបស់គេឬក៏ plane របស់គេមកហ្នឹងហើយគេអាចធ្វើបានអញ្ចឹងអូខេឥឡូវបើសិនយើងជប់ copyright strike បែបនេះហើយតើយើងគួរធ្វើយ៉ាងដូចម្ដេចអញ្ចឹងនៅក្នុង copyright strike នេះអ្នកទាំងអស់គ្នានេះពេលដែលជប់ copyright strike វានឹង load អញ្ចឹងឲ្យយើងនេះអញ្ចឹង copyright strike នេះវាមានតែមួយ copyright strike ទេនឹងនៅពេលដែលវីដេអូមិញហ្នឹងណានេះនៅពេលដែលវា load យើងចុចលើសញ្ញាហ្នឹងមកនេះយើងចុចលើសញ្ញា copyright content នេះមកវា load ដល់ copyright នេះណាដើម្បីមើលថាតើអ្នកណាជាអ្នក claim វីដេអូហ្នឹងនេះជាអ្នក claim វីដេអូហ្នឹងវីដេអូ take down គឺលុបណា policy វាគឺលុបវីដេអូយ៉ាង take down អត់ឲ្យមាននៅក្នុង channel យើងទៀតទេណាហើយ claim by ណាគេគឺគេប្រាប់កន្លែងហ្នឹងហើយណាហើយបន្តមកទៀតយើងចូលទៅកាន់នេះ channel របស់យើងហើយយកពាក្យថា starter and filter អញ្ចឹងយើង check មើល copyright strike របស់យើងអញ្ចឹងកន្លែងនេះគឺវា copyright strike អញ្ចឹងនៅក្នុង copyright strike នេះវា delete វីដេអូយើងហើយណាហើយ remove by ណាវាប្រាប់លើនឹងទាំងអស់តែម្ដងតែអ្នកទាំងអស់គ្នាវាប្រាប់លើនឹងតែម្ដងតែគេបាន warning ថាបើសិនជាយើង we may have to disable your account if you have 3 or more strict within 3 month priors ណាអញ្ចឹងកន្លែងនេះបើសំខាន់ណាកន្លែងហ្នឹងអ្នក copyright strike បើសិនយើងទទួលបាន3ក្នុង copyright strike រយៈពេល3ខែនេះគេនឹង terminate account យើងតែម្ដងគេនឹងបិទ account យើងតែម្ដងនេះហើយកន្លែង community guideline ដូចគ្នា community guideline នេះវាតាក់ទងជាមួយនឹងguideline របស់ YouTube នៃ guideline របស់ YouTube វាមាន strict 3ដូចគ្នាតែបើសិនយើងខុស policy guideline របស់ YouTube វាជាប់ strict ចំនួន3ដូចគ្នាក៏វាបិទដែរណាវាបិទដូចគ្នាបិទ account នេះគ្នាប៉ុន្តែ channel ខ្លះគឺគេ report មកមិនអត់មានណែអី strict ទេ report មកផ្ដាច់ channel តែម្ដងគឺបិទ account តែម្ដងតែនេះបងប្អូនគ្នាអញ្ចឹងយើងការពារកុំឲ្យយកបើសិនជាយើងចង់យក content អ្នកដទៃយើងកុំយកមកទាំងស្រុងណាយើងយកមកកាត់បន្តិចតួចមកហើយភ្លេងកុំយកមកព្រោះភ្លេងគេដាក់មកបត់ហ្នឹងគឺវាជាប់មកបត់ហ្នឹងហើយទោះបីយើងកាត់ខ្លីៗគេវានៅតែជាប់លុះតែភ្លេងមិនទេភ្លេងមិនវាជាប់តាមចន្លោះវាអូតែយកមិនភ្លេងនេះមកដាក់ភ្លេងនេះមកអញ្ចឹងវាយើង upload វីដេអូទៅវាជាប់ copyright ដែរប៉ុន្តែវាជាប់នៅចន្លោះមិនចន្លោះភ្លេងហ្នឹងទេយើងអាចចូលទៅ remove បានណាអូខេបន្តមកទៀតនៅពេលដែលយើងទទួលបានអានេះចំនួន3នេះចំនួន strict ចំនួន3 account របស់យើងវានឹង load terminate តែម្ដងនេះ
account របស់យើងវានឹងបាត់ណាហ្មងណានេះវានឹងជា account the account has been terminated ណែ due to multiple or server wallet or YouTube policy guidelines ស្អីមកណាហ្នឹងហើយតែនេះទាំងអស់គ្នាអញ្ចឹងបានថានេះគឺជាលទ្ធផលដែលយើងយកវីដេអូអ្នកដតីយកភ្លេងពីអ្នកដតីអញ្ចឹងណាចឹងនេះគឺជាការចែករំលែករបស់ខ្ញុំគឺមានតែប៉ុណ្ណឹងអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានចូលទស្សនាវីដេអូរបស់ខ្ញុំអូខេកុំភ្លេចជួយចុច Subscribe Channel ខ្ញុំនេះមួយផងណាដើម្បីទទួលបានវីដេអូថ្មីអូខេបាយបាយ